Hello បងប្អូនទាំងអស់គ្នានេះជាសកម្មភាពពេលខ្ញុំរៀបចំខ្លួនទៅយាមសាលារៀនហើយនេះគឺយើងយូរដែរព្រោះយើងពេលព្រឹកនេះរៀបចំគេងចាប់ផ្ដើមប្រហែលចាប់ផ្ដើមអីល្មមទៅក្រោយពេលខ្ញុំព្រឹកហ្នឹងម៉ោង5:40នាទីចឹងហើយយើងត្រូវការរៀបចំខ្លួននេះសក់យ៉ាងបាសកងាយកងាងមែនតើបន្ទាប់មកជប់1 2 3ក៏មកដល់កន្លែងពាក់អាវពាក់អាវរួចហើយសក់វារៀងធៀបទៅជប់ទៀតក៏ចងសក់មកលាប UV ការពារកម្ដៅថ្ងៃពីព្រះអាទិត្យបន្ទាប់បងប្អូន UV ការពារកម្ដៅថ្ងៃ packaging ខាងក្រៅខ្ជូតគួរឲ្យស្រឡាញ់ហើយថែមទាំងសម្រស់ស្រស់ស្អាតហើយជួយឲ្យមុខយើងបាត់ស្នាមបាច់អាចរុយនិងបាច់កន្ទួលរមាស់ហើយនេះគឺជាកញ្ចក់បងប្អូនអាចឃើញបានហើយគឺខ្ញុំបបាយទៅគឺខ្ញុំដាក់ចូលសាប់ហ្នឹងនៅជើងទូរស័ព្ទខ្ញុំវីដេអូមុនក៏បែបហ្នឹងដែរឥឡូវនេះយើងចាប់ផ្ដើមមកអុចលើមុខឃើញខ្ញុំដាក់អេគឺដាក់លាបលើមុខឲ្យមុខភ្លឺរលឹបរលោងស្អាតអីចឹងណានិយាយទៅ UV នេះជួយការពារពីពន្លឺព្រះអាទិត្យធ្វើមិនធ្វើឲ្យមុខយើងសហោះចោលកកទេមុខយើងពីកណ្ដាលចំណាគឺវានៅតែបែបហ្នឹងគ្រាន់តែរលឹបរលោងហើយថែមទាំងជួយការពារពីពន្លឺព្រះអាទិត្យផងដែរនឹងជួយបង្រុំរោមញើសឲ្យទូចងាយស្រួលលាបម្សៅចូលលឿនណាបងប្អូនបងប្អូននៅត្រូវការប្រើអាចប្រើ UV ការពារកម្ដៅថ្ងៃនេះបានមួយឈុតមាន4មុខទី1 UV ការពារកម្ដៅថ្ងៃទី2ឡេយប់ទី3 foam លាងមុខទី4ឡេលាបស្បែកការពារពីពន្លឺព្រះអាទិត្យនានាបងប្អូនត្រូវការអាចទៅរកទិញបាននៅតាមផ្សារដេប៉ូនានានិយាយទៅបងប្អូនឃើញស្រាប់វាលាបទៅឃើញមុខឡើងគីឡូកលាក់ screen គឺចេញចាំងតែម្ដងនិយាយទៅគឺលាបទៅឃើញមុខខ្លួនឯងស្អាតគួរឲ្យស្រឡាញ់បាទលេយកវិញលាបទៅគឺធ្វើឲ្យមុខយើងទន់ល្មើយពិតជាស្អាតខ្លាំងមែនតែន ចៅបងប្អូនទាំងអស់គ្នាលាបទៅភ្លឺរលឹបរលោងបងប្អូនរៀនខ្លឹមបន្តិចហើយសូមអភ័យទោសព្រោះអីពេលនេះម៉ោង12:53នាទីហើយទើបខ្ញុំបញ្ចូលសំឡេងហើយវាធ្វើឲ្យការរំខានមន់ស្រេចខ្លាំងតមកយើងសល់វិដ័យយើងនឹងលាបកកទៅលាបកកសខ្លះហើយផ្នែកខ្ញុំមិនតាន់បោករួចទេណាក៏ចាប់ផ្ដើមលាបថែមដោយសារកន្លងមុខអាចជ្រុយរៀងច្រើនដែរលាបទៅវាកាត់បន្ថយបាត់ម្ដងបន្តិចម្ដងបន្តិចអីចឹងណាឥឡូវនេះអាចមើលបានយើងចាប់ផ្ដើមរៀបចំខ្លួនអាចមើលតាមនឹងបាននិយាយទៅគឺយើងញីញីវាទៅហើយក៏យើងនេះទៅអាពេលដេកពេលព្រឹកហ្នឹងមុខឃើញបងប្អូនអត់អាលងអត់ក៏លោកលាក់ skin ចឹងទេដល់ពេលឥឡូវវាអាលងក៏លោកលាក់ skin គឺស្អាតមែនតើបងប្អូនត្រូវការអាចទៅរកទិញបាននៅតំពងចេកចាយនានាបងប្អូនរឿងមានសម្លេងរំខានបន្តិចហើយវិសាតែមន់វាស្រែកទាំងចំពេលខ្ញុំបញ្ចូលសលេងឥឡូវនេះគឺវាស្រែកទៀតហើយចាចង់ឲ្យសូមអភ័យទោសសម្រាប់ការលឺសំឡេងរំខានតើមកញីញួរអួយគឺស្អាតមែនតើឃើញមកខ្លួនឯងគីឡូចែងចាំងកលាក់ screen តើមកសនៅដៃក៏ខ្ញុំយកមកលាបកដៃលាបប្រអប់ដៃរបស់យើងឲ្យមានការពារកម្ដៅថ្ងៃដែរចាំថាយើងពាក់ឲ្យដូចវែងទៅវានៅសល់កន្លែងហ្នឹងហើយនេះដែរជាលទ្ធផលដែលខ្ញុំប្រើឃើញបងប្អូនពេលត្រូវពន្លឺយើងចាំងល្អណាអូយគោទេសាណាមួយទូរស័ព្ទខ្ញុំអត់ថតតសូវច្បាស់ទៀតឥឡូវជួប1 2 3ពាក់ឲ្យក្រៅហើយបាទ Oh my god ខ្ញុំចាប់ផ្ដើមយកកអាវខ្ញុំដាក់ខាងក្រៅសារខ្ញុំពាក់អាវពណ៌សខាងក្នុងយើងទៅយាមសាលាពាក់ជាឈុតដូចខ្ញុំអញ្ចឹងណាបងប្អូនមានប្លែកអីហ៎សក់បអាខ្ញុំលាបយូរហើយ1 2 3ក៏វគ្គនេះវិញមកសុំលុយម៉ាក់របស់យើងដើម្បីទៅជប់1 2 3គឺមកយកចប់ចម្រះដើម្បីយកទៅសាលាថ្ងៃនេះគឺយកជិះកង់ទៅយើងចាប់ផ្ដើមធាក់កង់កង់ដើម្បីទៅយាមសាលារៀនបងប្អូនចាប់ផ្ដើមទៅហើយចាគឺដើមមកចំហៀងកាន់កាមេរ៉ាមកចំហៀងអីរករាក់1 2 3លើកនេះគឺមកដល់តាមមិត្តភក្តិរបស់ខ្ញុំគឺខ្ញុំត្រូវហៅគាត់ទៅយាមសាលាហើយជប់1 2 3ចាគឺមកដល់កន្លែងគេលក់នំបាញ់ហយបាញ់អីហ្នឹងគាត់ទិញរួចក៏មកដល់សាលាហើយកន្លែងទិញតែបៃតងគឺខ្ញុំអត់បានថតអីមើលទេហើយរូបមុនហ្នឹងគឺរូបសាលារៀនដែលខ្ញុំរៀនដល់ថ្ងៃហើយនេះវិញគឺជាមកមុំម្ហូបដែលយើងត្រូវឆីគឺរៀងភ័យភ័យដែរបងប្អូនទាំងអស់គ្នាថតនៅសាលារៀងមនុស្សច្រើនទៅរៀងភ័យភ័យខ្វះគេនិយាយទៅបងប្អូនអាចមើលបានគឺសើចដោយសារមុខគេដល់វគ្គនេះវិញគឺមកឆីតទៀតចាឥឡូវនេះគឺដល់វគ្គឆីទឹកម្ដងអរគុណសម្រាប់វីដេអូមួយហ្នឹងបាយ។